ខ្ញុំស្រឡាញ់សម្លេងគាត់មែនតើហ្មងពួកគាត់ច្រៀងនឹងគឺគ្រប់យ៉ាងគឺទៅទាំងប្រមហ្មងស្នាមញញឹមអូខេបានទេគ្រប់យ៉ាងទៅគូនអ្នកប្រឹងអូខេយោ what's up យើងសួរបងប្អូនទាំងអស់គ្នាតាមវីដេអូជីវិនជាភាសាជីហ្វាមជីវិនហ្វាមរីកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូនៃ challenge របស់ខ្ញុំមួយថ្ងៃមួយវីដេអូ challenge រយៈពេលពេញមួយខែរាល់ដងខ្ញុំធ្លាប់តែ reaction ក៏ដូចជាធ្វើវីដេអូទៅរៀនសប្បាយសប្បាយគឺច្រើនខ្ញុំ reaction ទៅតែបទ hip hop សប្បាយសប្បាយតែថ្ងៃនេះចង់ផ្លាស់ប្ដូរបរិយាកាសមក reaction បទចម្រៀងមួយដែលមានការគ្រប់គ្រងខ្លាំងមែនទែនហើយបទចម្រៀងមួយនេះគឺជាចម្រៀងដែល remake ទេមានន័យថាធ្វើឡើងវិញដែលបាននឹងមានចំណងជើងថា sorry that សូមទោសលោកប៉ាដែលជាបទរបស់បង fortify បងប្អូនទាំងអស់គ្នាកំពុងមើលអ្នកណាខ្លះ fan fortify បាទជួយ comment ខាងក្រោមឲ្យខ្ញុំអត់ដឹងផងបាទហើយមូលហេតុអីបានជាអ្នកទាំងអស់គ្នាស្រឡាញ់គាត់ចូលចិត្តគាត់កាន់តែផ្លែកហ្នឹងថ្ងៃនេះគឺ45 fit ជាមួយនឹង Jenny ទៀតបាទ Jenny V ត្រៀមចិត្តត្រៀមអារម្មណ៍ត្រៀមបេះដូងបើកត្រចៀកបើកភ្នែកដាប់រសជាតិថ្មីនៃបទចម្រៀងមួយនេះ Let's go សូមមេត្តាព្រះជួយឆ្លើយមេត្តាខ្ញុំបានថយខ្ញុំតែងកេងស្ដាយខ្ញុំមិនចង់ឃើញទាំងភ្នែកមិនចង់ឃើញអ្នកសោកសៅបេះដូងនេះពេញតែដំបៅក៏ព្រោះតែខ្ញុំបានខំ Sorry that I'm bad guy Sorry that I make you cry Wow ឡើងចូលអារម្មណ៍ហ្មងពេលស្ដាប់ហើយវាថានឹកនឹកដល់ពុកហើយអ្វីដែលកាន់តែពិសេសមួយទៀតនោះសម្រាប់ខ្ញុំណាខ្ញុំស្គាល់ Jenny V ស្គាល់ដោយសារតែបងឲ្យវីសាគេគាត់បង្កើតវីសាហ្នឹងមកក៏បានស្គាល់ Jenny ស្គាល់អីចឹងទៅប៉ុន្តែខ្ញុំក៏បានសើតាមដានអំពី background របស់គាត់ដែរអំពីប្រវត្តិតពីមុនថាគាត់ជាអីជាអីចឹងណាទើបតែឥឡូវគាត់ដឹងថាគាត់ក៏មានសម្លេងដែលប្រុសដែលល្អមួយដែរសម្លេងនេះគឺសុទុនហើយនៅពេលដែល remake ជាមួយនឹងភ្លេង channel បែប acoustic ចឹងទៅគឺមានថាស៊ីចង្វាក់ចូលជាតិគ្នាហ្មងយើងស្ដាប់ឲ្យដូចអារម្មណ៍យើងស្លុងទៅហ្មងโอเค45ក៏ចាំបាយក៏តែងណាក៏ចាំកូនល្ងាចប្រកថាឲ្យក៏ស្ដីឲ្យព្រោះតែកូនក្បាលរឹងវិចិត្រជេរវិចិត្រឆៅវិចិត្រដៅវិចិត្រខ្មៅអត់កាន់បិទវិកាន់ទូថៅពិបាកថាពិបាកប្រដៅអត់ចំពោះអត្តន័យខ្ញុំបាច់នឹងត្រូវនិយាយទៅទេបងប្អូនទាំងអស់គ្នាប្រកាសចេះដឹងហើយព្រោះបទនេះចេញរឿងយូរដែរប៉ុន្តែអីដែលសំខាន់គឺរសជាតិថ្មីរសជាតិនៃការបង្កើតថ្មីភ្លេងសាច់ភ្លេងថ្មីហើយនេះជាមួយនឹងការ rap នេះវាថាមានការដាក់តង់ឡើងតង់អីជាចឹងណាហើយជាមួយនឹងរសជាតិនៃការ rap ហ្នឹងគឺរឿងខុសជាងមុនខ្លះដែរទៅវ៉ាវអែមែនតើចង់ចេះវាចង់ខ្លាយវាចង់ស្នាមវាចង់ដំដៅវាអត់គិតទាំងសោកសៅវាធ្វើបាបតែចិត្តអើទេវាធ្វើបាបតែចិត្តអើទេ Sorry that I'm bad យើងស្រឡាញ់សម្លេងគាត់មែនតើហ្មងព្រោះទៅតុនហ្មងគុណសុំស្បត់គុណសុំទោគុណសុំឈប់គុណដឹងផគុណសុំឲ្យលើកលែងទោមិនចង់ឲ្យលោកខូចឈ្មោះគុណចង់ឲ្យលោកសម្រាកមិនចង់ឲ្យលោកពិបាកគុណដឹងថាពីពេលមុននេះទោមិនបានការបានទេគុណសុំតែស្នាមញញឹមអូខេបានទេគ្រប់យ៉ាងទៅគូនអ្នកប្រឹងអូខេបានទេសុំលោកអំសាយគំហឹងពីពេលនេះទៅនៅមុខភ្លើងគូនលែងដល់ភ្លើមុនយេSorry that សក្កមតកូនគ្រប់រូបនឹងចេះគិតហើយចេះយល់ដោយបទចម្រៀងមួយហ្នឹងអូខេ Sorry that I'm bad guy Sorry that I make you cry I wanna see you smile Yeah I wanna see you smile Sorry that I'm bad guy Sorry that I make you cry I wanna see you smile.
ចូលអារម្មណ៍មែនតើហ្មង like ឡើងខ្ញុំអត់ដឹងថារោអីមកញ៉ៃហ្មងវាដូចអារម្មណ៍វាដូចស្លងទៅជាមួយនឹងបទចម្រៀងឡុងឡូតទៅហ្មងយ៉ាទាំងអត្តន័យនៃចម្រៀងមួយហ្នឹងទាំងសាច់ភ្លេងទាំងការច្រៀងបែបសតុនរ៉េបបែបសតុនទាំងទឹកមុខនៃពួកគាត់ច្រៀងហ្នឹងគឺគ្រប់យ៉ាងគឺទៅទាំងប្រមហ្មងអូអូខេយ៉ាចប់ហើយអូខេតើបងប្អូន reaction របស់យើងថ្ងៃនេះគឺបានមកដល់ទីមួយចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាតើបងប្អូនយល់ឃើញយ៉ាងណាដែរចំពោះបទចម្រៀង remake មួយបទនេះជួយខមមិនខាងក្រោមឲ្យខ្ញុំបានដឹងផងសម្រាប់អារម្មណ៍ខ្ញុំអីជាការដែលខ្ញុំយល់ឃើញខ្ញុំបាននិយាយមុននឹងអស់ហើយអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូថ្ងៃទី5កុំភ្លេចជួយ subscribe ជួយ follow ម្នាក់មួយផងអរគុណច្រើនបាយបាយ